ទៅជាយ៉ាងណាបូកទឹកប្រាក់ជាមួយនឹងពានរង្វាន់បន្ថែមសម្រាប់អ្នកចាញ់អធិស្ឋានសម្រាប់អ្នកបានជើងឯករងគឺចំនួន2លានរៀល ចៅក្រមត្រៀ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 មប្រុងព្រាបប្រកួត Cambodia Fighter គុនខ្មែរគុណទី5ដោយជង្គន្តរជាតិដណ្ដើមពានរវាងកម្ពុជាអាហ្គានីស្ថានទឹកទី1 round 1 ទឹកទី1 round 1បាទប្រកួតចំនួន5ទឹកនៅលើសង្វៀនគុនខ្មែរ Cambodia Fighter បាទប៉ែនកាក់មហាម៉ាត់រួមជាមួយនឹងសរុបបោះជង្គង់ពីមហាត់ចូលមកដេញបុកតែម្ដងមហាម៉ាត់បាទថយលូកស្ដាំពីសរុំអជ័យស្ដាំសរុំតយអាយយោហុយបាទដល់ចូលពីមហាម៉ាត់មហាម៉ាត់ដល់ចូលឆ្វេងកាច់កន្លែងនេះអត់ដួលទេសរុំថយធាក់ទប់ពីសរុំអចាត់កងពីមហាម៉ាត់អោបជាប់អោបឲ្យចាត់កងតែមថែមបន្តទៀតសងពីបាទសរុំវិញចាត់កងរបស់មហាម៉ាត់មហាម៉ាត់កាច់កាច់ដួលកែងបុនពីសរុំចាត់កងរបស់មហាម៉ាត់តអាយយកែងរបស់សរុំទៀតអកាច់កន្លែងនេះដល់ចូលជាបន្តទៀតដល់ចូលពីមហាម៉ាត់មហាម៉ាត់ទាត់ឆ្វេងអត់ស្ដាំពីសរុំដល់ទេកាច់កាច់ឲ្យគាត់គៀគៀកន្លែងនេះចាត់កងរបស់មហាម៉ាត់អោបជាប់ចាត់កងតែមរបស់មហាម៉ាត់កាច់ផ្ដួលពីសរុំអសរុំកាច់ផ្ដួលបាទនេះគឺជាស្នីដ៏ល្អលូកស្ដាំតាមឆ្វេងរបស់សរុំអមហាម៉ាត់ដល់ចូលមហាម៉ាត់ដល់ចូលហើយដល់ចូលជាបន្តទៀតអត់កែងពីសរុំចាក់កែងពីសរុំកាច់ផ្ដួលពីសរុំអូយអូយអបោះកែងពីសរុំអោបអោបហើយកមកម៉ាត់បាទថ្ងៃនេះជួបគ្នាហើយជួបគ្នាហើយអដល់ចូលពីសរុំទាត់តែជើងក្រោមចាត់កងរបស់មហាម៉ាត់កែងរបស់សរុំអចាត់កងរបស់មហាម៉ាត់អជង្គង់មហាម៉ាត់ជង្គង់មហាម៉ាត់លុកស្ដាំទៅលុកឆ្វេងរបស់សរុំសរុំដល់ចូលជាបន្តទំរេចត្បាយផ្កាពីមហាម៉ាត់អត់ជាបញ្ញាទេណាបោកកែងពីបាទសរុំធាក់មួយទៀតអទាត់ពីសរុំកែងរបស់មហាម៉ាត់កាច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 ់កន្លែងនេះទៅលោកគ្រូញណាឡុងសេលីនបំបាយតែម្ដងអូហូយរត់តាមអារម្មណ៍អ្នកគ្រប់ត្រអ្នកគ្រប់ត្រក៏ល្អទាត់ឆ្វេងរបស់បាទមហាម៉ាត់អឆ្វេងស្ដាំរបស់មហាម៉ាត់ទាត់ឆ្វេងរបស់មហាម៉ាត់លុកឆ្វេងចាត់កងរបស់មហាម៉ាត់អោបជាប់កែងរបស់សរុំបាទកាច់កាច់ទៅកន្លែងនេះអត់ដួលទេអត់ដួលទេដួលតែម្ដងកន្លែងនេះយ៉ាងណាសរុំរក្សាជំហរមហាម៉ាត់ក៏នៅតែដេញចូលដេញចូលហើយក៏តេមួយទៀតបាទលុកឆ្វេងលុកស្ដាំរបស់សរុំបាទលុកស្ដាំរបស់មហាម៉ាត់មហាម៉ាត់ដល់ចូលដល់ចូលឆ្វេងតាមឆ្វេងរបស់បាទសរុំធាក់ធាក់ធាក់ឲ្យក៏បន្តទៀតអដល់ចូលចូលថែមបាទអត់អីទេអត់អីទេសុទ្ធស្ដាំពីសរុំតេមួយសិនទាត់ជើងក្រោមពីមហាម៉ាត់ទាត់ថែមរបស់សរុំអកាច់ទៅកន្លែងនេះបាទគៀទៅនឹងសងវៀនចាត់ជង្គង់របស់មហាម៉ាត់2ជង្គង់3ជង្គង់4ជង្គង់5ជង្គង់6ជង្គង់បាទជង្គង់ទៅក៏មានមកត្រឡប់មកវិញពីបាទកន្លះក៏ពីតេមួយទៀតទាត់គល់ផ្លូវទាត់ថែមមួយទៀតលុកឆ្វេងរបស់មហាម៉ាត់អកែកែងរបស់សរុំអទាញទីមួយទៀតអោបអោបចាត់កងរបស់មហាម៉ាត់កាច់ទៅកន្លែងនេះចប់ទឹកទី1 បាទអរគុណច្រើនយើងត្រៀមទស្សនាការប្រកួតនៅក្នុងទឹកទី2ជាបន្តទៀតបាទជាមួយតើនរណាជាអ្នកក្រងពានរង្វាន់បាទពីសង្វៀន Cambodia Fighter រួមជាមួយនឹងទឹកប្រាក់4លានរៀលបាទក្រហមឬក៏ខៀវ នៅទឹកចេញក្រៅ Cambodia Fighter គុនខ្មែរគុណទី5ដោយជង្គន្តរជាតិដណ្ដើមពានរវាងកម្ពុជាអាហ្គានីស្ថានទឹកទី2 round 2 បាទគូដណ្ដើមពានរង្វាន់ដណ្ដើមទឹកប្រាក់4លានរៀលពី Cambodia Fighter ទឹកទី2ក្រហមឌិនស្រមបង្គោលខៀវប៉ែនកាក់មហាម៉ាត់ដើរចូលហើយបាទសរុំនៅក្នុងអាជីពរបស់ខ្លួនចាញ់ម្ដងឲ្យគត់ប៉ុន្តែមហាម៉ាត់មិនខ្ចីចាញ់បាទចឹងសរុំអាចបោកបំបាច់កំណត់ត្រាមិនដាច់ចេញរបស់មហាម៉ាត់បានឬយ៉ាងណាអ្នកទាំងពីរសុទ្ធសឹងតែជាកីឡាករវ័យក្មេងល្អក្បាច់ល្អស្និទ្ធយើងមើលរបៀបនៃការវាយទៅចោះទាត់កាប់គោជាក្រៅពីសរុំចូលចាប់ពីមហាម៉ាត់ចាប់ជើងចំវិញបាទចាក់សោចាក់សោលោកគ្រូឡុងសេលីនក៏ចាប់ញែកជឿជាក់ថា បាទគូនេះលោកគ្រូឡុងសលីនធ្វើការធូរកណ្ដៃបាទតាំងខំដាក់ចូលតត់ឆ្វេងពីមហាម៉ាត់ចាក់ឈ្មោះឆ្វេងលើសូតែជ្រុចបាទចូលគ្រៀកក្នុងគ្រៀកក្នុងចេញកែងបានទេមើលទៅរុះពីខាងក្នុងកាច់ឲ្យដួលប៉ុន្តែមិនព្រមដួលទេចាក់ជង្គង់ឆ្វេងពីមហាម៉ាត់តោងល្អដូចគ្នាជង្គង់ឆ្វេងពីមហាម៉ាត់បាទក្រាញរំដោះខ្លួនជង្គង់ស្ដាំពីមហាម៉ាត់ជង្គង់ស្ដាំទៅវិញដូចគ្នាពីឌៀនស្រមចាក់ជង្គង់រុញទៅទាំងព្រមអូយបាទមហាម៉ាត់បកកាយជង្គង់ប៉ុន្តែសរំក៏បកកាយដោះក្លេដូចគ្នាបាត់ចែកឆ្វេងឥន្ទ្រូបាត់ភ្នំពីមហាម៉ាត់លូកស្ដាំពីឌៀនស្រមដេញតាមពីមហាម៉ាត់តោងចាប់ហើយក៏ទាញកែងបានទេលឹបបន្តិចទាញកែងឆ្វេងអត់ដល់កដៅផ្ទះឆ្វេងមួយជើងក្រោមពីមហាម៉ាត់លូកស្ដាំជាបន្តទៀតដេញតាមពីមហាម៉ាត់ប៉ុន្តែសរំក៏មិនថយដែរលូកស្ដាំទាត់កាប់កូនជើងក្រោមជាបន្តទៀតពីឌីមសរំអ្នកទល់ហើយក៏ចាប់គ្រារុះកែងពីខាងក្នុងរុះកែងពីកែងចាក់ជង្គង់ស្ដាំអសងឆ្វេងមកជង្គង់បំពេញដេញតាមវិញជាបន្តទៀតចាប់គ្រាបែនព្រួលបែនឲ្យដាច់ចំហដើម្បីចាក់ជង្គង់បណ្ដាលោកកញ្ញាកណ្ដាលឡុងសលីនធ្វើការចាប់ញ៉ៃសាជាថ្មីបាទអូយសម្លឹងឲ្យជាក់ចាំតម្រូវធ្វើការស្ដាំជាបន្តពីមហាម៉ាត់បោះជង្គង់ឆ្វេងពីចង្ងាយពីបង្គោលខៀវមហាម៉ាត់ក៏ប៉ុន្តែរៀងចូលក៏ចាំតិចមហាម៉ាត់ក៏អត់ថាយដែរតែយ៉ាងណាបើគឺប្រយ័ត្នប្រយែងដល់គ្នាបាទអ្នកទាំងពីរអូយធាក់ស្ដាំជន្ទរាមេពីឌឹមស្រមដើរចូលធាក់ស្ដាំពីស្រមរុញចេញបាត់កែឆ្វេងពីឌឹមស្រមអូដេញតាមមកពីមហាម៉ាត់បាទដេញតាមមកពីមហាម៉ាត់ចេញផ្លែកែងមកហើយបាទចេញផ្លែកែងលុកឆ្វេងថែមស្ដាំពីឌឹមស្រមបាទរុញចេញមកទៀតសិតដើរចូលជាបន្តទៀតបាទសុនសម្លេងហោកន្លះតគ្នាសាជាថ្មីបាទដេញតាមពីមហាម៉ាត់អូគាត់ឆ្វេងពីឌឹមស្រមធាក់ស្ដាំឆ្វេងម្ដាយពីមហាម៉ាត់ចាក់ជង្គង់ឆ្វេងរុញផ្ទុំនឹងសងវៀនបាទអូហូយបាទមកកែនេះបាទគឺជាតិដូច Cambodia Live បាទមកមិនមែនស្រាសតុនទេធ្ងន់ណាស់បងប្អូនហើយបាទលោកស្រាំធាក់ឆ្វេងចាំតែលោកឆ្វេងសោមកវិញចូលចាប់គ្រាជង្គង់ស្រាំពីមហាម៉ាត់ក្រាញជង្គង់ឆ្វេងលុកមកឆ្វេងពីមហាម៉ាត់ពេលឆ្វេងវិចាកកដៅលោកកញ្ញាកណាក៏ចាប់ខាត់ព្រោះអស់ចំហអស់ចំបាក់ដូរដោយផ្លាសេឡង់ដូចគ្នាធាក់ស្រាំពីមហាម៉ាត់បន្តដល់ចូលលោកស្រាំសងស្រាំមកវិញលើពីដើមស្រមឯឡង់ឆ្វេងដូចគ្នារដៃបន្តិចលោកស្រាំម្នាក់ទាត់ក្រោមម្នាក់វាលើដេញតាមពេលជាបន្តទៀតលោកឆ្វេងកំតំដល់កដៅបន្តដល់ចូលថយឆ្វេងបណ្ដៃពីដើមស្រមចូលចាប់គ្នាជង្គង់ស្រាំពីមហាម៉ាត់ចូលពេញចាក់ជង្គង់ស្រាំមកវិញពីដើមស្រមជង្គង់ឆ្វេងអស់ចំហនៅក្នុងការប្រកួតបាទលោកមន្ត្រីញ៉ាកដាក៏ចាប់ញ៉ៃសាជាថ្មីពេលវេលានៅក្នុងទឹកទី2នៅសល់ប្រមាណ3 2 1ក៏ចាប់ទឹកទី2 ចិត្តបាទអ្នកញ៉ាលៀងមេងឧបត្ថម្ភ2លានរៀលអញ្ចឹងបាទគណៈដែរបាទថវិកាឧបត្ថម្ភនេះនឹងប្រទេចូលគណៈនៃធនាគារបាទជីបម៉ងរបស់ព្រះអស់ហើយនៅទឹកចេញក្រៅ Cambodia Fighter គុនខ្មែរគុណទី5ដល់ជង្គង់តារាជាតិដណ្ដើមពានរវាងកម្ពុជាអាហ្គានីស្ថានទឹកទី3 round 3 ទឹកទី3 round 3ដោយបានជម្រាបគូនេះបាទអ្នកឈ្នះនឹងបានទឹកប្រាក់ឧបត្ថម្ភពីលើតម្លៃខ្លួន4លានរៀលពីអ្នកញ៉ាលៀងមេងសំណឹករបស់ក្រុមហ៊ុនខ្មែរ Beverages បាទទស្សនការប្រកួតជាបន្តលើសង្វៀន Cambodia Fighter ស្ដាំទៅកែងបត់អត់ទេចាត់គង់មួយទៀតជង្គង់តាមជង្គង់តជាបន្តកាច់ចាត់គង់ជាបន្តទៀតទាញលោកគ្រូយ៉ាងណាឡុងសេលីនអូយរ៉ារួនព្រោះតាការប្រកួតនេះគឺបាទធ្វើឲ្យបងប្អូនយើងទស្សនាបាទស្ដាំទៅពីបាទម៉ាម៉ាត់ក៏កិច្ចលំទាន់ពីសរុំក៏បាទគ្រាចាត់ជង្គង់ស្រាលជង្គង់តែពីម៉ាម៉ាត់បាទគូនេះឃើញថាបាទការប្រកួតពិតជាជក់ចិត្តមែនទេបាទជក់ចិត្តមែនទេឆ្វេងស្ដាំពីបាទមហាម៉ាត់ដើរចូលនេះហើយមហាម៉ាត់ដើរចូលជួយអត់ទេតាក់ដៃនឹងសវៀនដើម្បីចាត់កងពីមហាម៉ាត់ទាញហើយក៏កាច់អត់ទេខ្ទាស់ជាប់ខ្ទាស់ជាមកាច់ប៉ុន្តែអត់ដួលទេគណៈក៏ទស្សនាការប្រកួតជាបន្តទៀតបាទទស្សនាការប្រកួតបន្តដើរចូលបាទដើរចូលហើយក៏បាទទៅកន្លែងនេះបាទគៀនទៅនឹងសង្វៀនដើរចូលជាបន្តទៀតអលូកឆ្វេងពីសរុំបាទសរុំថយតម្រិចថ្វាយផ្ការបស់សរុំអូយបែកទឹកខ្ចាយបាទ1 2របស់បាទសរុំជាបន្តទៀតអត់អីទេកែងរូរបស់សរុំបាទកន្លែងនេះបាំងចាត់កងរបស់បាទមហាម៉ាត់អូហូយបាទល្អមើលអត់អូចាត់កងមួយទៀតទាញកន្លែងនេះទាញជង្គង់សងវិញលោកគ្រូឡុងស៊ូលីក៏បំបាយចូលទឹក3នេះឃើញថាអោបគ្នាច្រើនធាក់មួយលូកស្ដាំទាញជង្គង់ពីមហាម៉ាត់បាទអូ គៀគៀកន្លែងនេះគៀគៀទៅឲ្យសរុំក្រុមគៀកន្លែងនេះអត់អីទេលោកគ្រូចនាក៏បបាយបដែរគូនេះហ៊ានធានាណាបងប្អូនយើងបាទអ្នកណាធ្លាក់សុះមុនអ្នកនោះនឹងបាទអ្នកនោះនឹងចាប់ហើយតម្រេចទៅបានការខចាក់ជង្គង់ពីមហាម៉ាត់បាទមហាម៉ាត់ក៏ព្យាយាមទៅចាក់ជង្គង់ថែមជង្គង់របស់សរុំជង្គង់មហាម៉ាត់អគ្រាគៀគៀចាក់ជង្គង់តទៀតអោបអោបកាច់កែងរុះរបស់សរុំអូហូយកែងខ្លីកែងរុះសរុំរឿងលឿនទាត់ស្ដាំរបស់មហាម៉ាត់មហាម៉ាត់ទាត់កលោស្អាតទាត់កលោស្អាតហើយក៏បន្តទៀតធាក់មួយលុកស្ដាំរបស់មួយច័ន្ទសងជួយស្ដាំរបស់មហាម៉ាត់ដល់ចូលពីសរុំដល់ចូលពីសរុំដល់ចូលពីសរុំអត់ទេថយវិញមហាម៉ាត់ដេញម្ដងមហាម៉ាត់ដេញម្ដងលុកជួយតែមកស្ដាំរបស់សរុំបាទអោបជាប់កាច់កាច់កន្លែងនេះលោកគ្រូចនាក៏បំបាយទឹកទី3ក៏បានសល់ប្រហែលជា10វិនាទីជាងបាទលោកគ្រូអូកែងរបស់សរុំជង្គង់របស់មហាម៉ាត់កាច់ទៅកន្លែងនេះក៏លោកគ្រូចនាក៏បំបាយបណ្ដែរបាទតាមរយៈការប្រកួតជួបចិត្តអារម្មណ៍នេះមានទស្សនារហូតដល់ 90K ហើយចប់ទឹកទី3ល្មម បងប្អូនយើងបាទផ្ដល់នៅសម្លេងបាទគ្រប់គ្រងខ្លាំងបាទពិតជាអរគុណទឹកចិត្តពុកម៉ែបងប្អូនដែលទស្សនាផ្ទាល់បាទផ្ដល់នៅការលើកទឹកចិត្តដល់កីឡាករបាទគុណខ្មែរទាំងពីររូបដែលធ្វើការប្រកួតយ៉ាងអស់ពីសមត្ថភាពនៅលើសង្វៀន Cambodia Fighter នៅទឹកចេញក្រៅ Cambodia Fighter គុណខ្មែរគូទី5ដល់ជង្គង់តារាជាដណ្ដើមពានរវាងកម្ពុជាអាហ្គានីស្ថានទឹកទី4 Round 4 បាទអរគុណច្រើនគូដណ្ដើមពានរង្វាន់ទឹកទី4ចូលភ្លាមបាទគឺសំភផ្លែតែម្ដងបាទបាត់កែស្នាមពីប៉ែនកាប់មហាម៉ាត់ចាប់គ្នារុះកែពីខាងក្នុងទៅវិញដល់ពីឌីមសរុបជង្គង់ឆ្វេងឆ្វេងពីជង្គង់ពីមហាម៉ាត់ចាក់បែនផ្ទុំដល់អត់ទេតាក់ជង្គង់ស្នាមខ្លាមានទៅមានមកបាទចាក់ទៅវិញទៅមកដូចគ្នាបាត់កែស្នាមការជួបគ្នាលើកដំបូងគឺធ្វើឲ្យកក្រៅបាទសម្រាប់វត្តមានអ្នកបាទលេខគុណខ្មែរវ័យក្មេងទាំងពីរបាទគឺកំពុងតែពេញសាច់ហើយឡើងដៃដូចគ្នាបាទការប្រកួតនេះអ្នកណាឈ្នះបាទគឺ credit ឡើងកាន់តែខ្ពស់ព្រោះការប្រកួតនេះបាទគឺ3ទឹកកន្លងមកក្បាច់ក្បួននៃការប្រយុទ្ធល្អដូចគ្នាចាក់ជង្គង់ឆ្វេងពីមហាម៉ាត់អូហូយបងប្អូនដែលកំពុងទស្សនានៅលើ digital សាកខមមិនបាទទៅមើលបងប្អូនស្រឡាញ់ក្រហមឬក៏ខៀវឌីមសរមឬក៏មហាម៉ាត់ដើរចូលឆ្វេងស្រាំកាប់កោជាក្រោមចេញបាន3ស្នៀតពីឌីមសរមធាក់ឆ្វេងទល់មហាម៉ាត់ដើរចូលធាក់ស្រាំទល់ជាបន្តទីពីឌីមសរមមហាម៉ាត់ដើរចូលចូលគ្រាចូលគ្រាចូលគ្រាចេញកែមកទេបែនបែនអត់ព្រោះទេបាល់លុកឆ្វេងមកដែរជាបន្តទីពីមហាម៉ាត់ចាក់ឆ្វេងពីបែនក៏មហាម៉ាត់ចាក់ជង្គង់ឆ្វេងចាប់គ្រាគ្រាឲ្យក៏ទាញទាញឲ្យក៏ចាក់សោទល់ទល់ឲ្យក៏លោកអញ្ញាកដាលោកគ្រូឡុងសលីនបាចាប់ញែកអ្នកទាំងពីរទាញមកកណ្ដាលសង្វៀនដើម្បីធ្វើការប្រកួតជាបន្តបញ្ជាក់អ្នកដែលឈ្នះបាទគឺទទួលបានទឹកប្រាក់4លានរៀលពីលើតម្លៃខ្លួនបាទអមជាមួយនឹងពានរង្វាន់សង្សារជួយស្នាមតបស្នាមជាបន្តទៀតពីបែនកាក់មហាម៉ាត់កិច្ចផុតបន្ស្រូវពីដើមសុំដើរចូលជាឡកែងបន្តចេញបន្តរួចចេញបន្តរួចនៅឡៃទាញទេឲ្យក៏ចាក់សោតូចាក់សោតូហើយលោកគ្រូក៏ចាប់ញែកសារជាថ្មីអូហូយបាទរត់ផ្លូវឆ្ងាយបាទពួនទឹកនេះថាកម្លាំងពេញចេញអាវុធច្បាស់ធ្ងន់ធ្ងន់ចាក់ជើងជួយកាត់យ៉ាងល្អពីទីស្រមរមមកចាំស្នាមពីស្រមឆ្វេងជាបន្តពីស្រមចាក់ជង្គង់ស្នាមមកពីប៉ែនកាមហាម៉ាត់បាទម្នាក់ល្អដៃម្នាក់ល្អជង្គង់បាទចេញធ្ងន់ធ្ងន់ដូចគ្នាជង្គង់ឆ្វេងពីមហាម៉ាត់បាទអស់ស្នៀននៅក្នុងការប្រយុទ្ធបាទលោកគ្រូចាំញែកសារជាថ្មីការប្រកួតទឹកទី4បាទនៅសល់ពេលវេលា1នាទីទៀតដើរចូលជាបន្តទៀតដេញតាមឆ្វេងស្រាំជាបន្តពីមហាម៉ាត់ទាត់ឆ្វេងពីដើមស្រមកាត់វាឆ្វេងរមប្រច័នពីប៉ែនកាក់មហាម៉ាត់ចាក់សោទល់ក៏លោកកញ្ញាកដាចាប់ញែកសារជាថ្មី Amazing គុណខ្មែរសរសើរបាទអ្នកលេងគុណខ្មែរទាំងពីរទម្ងន់51គីឡូក្រាមដេញតាមទាត់កាប់គោជើងក្រោមជាបន្តទៀតពីឌីមសរុំហើយក៏ដើរចូលជាបន្តទៀតពីមហាម៉ាត់ធាក់ឆ្វេងឆ្ងាយទាត់កាត់ឆ្វេងបន្តដេញចេញដៃមកវិញពីមហាម៉ាត់បាទម្នាក់ចេញដៃទៀតម្នាក់ទៀតបាទគឺចេញជើងទាត់អូយថ្ងៃនេះក៏ក្រើកបាទគឺសង្វៀនបណ្ដាបាទ Cambodia Fighter បាទសូមសម្លេងហោកលាតគ្នាសាជាថ្មីបាទបងប្អូនដែលកំពុងទស្សនាតាមរយៈការផ្សាយផ្ទាល់ឥឡូវនេះបាន 100K បាទជង្គង់ឆ្វេងពីឌីមសរុំឆ្វេងមកដល់ពីឌីមសរុំជង្គង់ស្ដាំពីឌីមសរុំទាញពីមហាម៉ាត់ទាញពីមហាម៉ាត់ចាក់សោទល់ចាក់សោទល់បាទលោកគ្រូប្រាប់ថាបុកណែកែងបកអត់ត្រូវគោលដៅជង្គង់ឆ្វេងពីមហាម៉ាត់ជង្គង់ស្ដាំទៅវិញពីឌីមសរុំបាទអស់ទាស់តែម្ដងទស្សនិកជនទាញចាក់ជង្គង់បន្តិចអស់ស្នៀតបាទ ចាប់ទឹកទី4 បាទទឹកទី5ហើយសុំសម្លេងឲ្យបានខ្លាំងខ្លាំងគឺបាទទឹកនេះនឹងដឹងហើយ នៅទឹកចេញក្រៅ Cambodia Fighter គុណខ្មែរគូទី5ដល់ជង្គង់តារាជាដណ្ដើមពានរវាងកម្ពុជាអាហ្គានីស្ថានទឹក ទី5ជាទឹកផ្ដាច់ព្រាត់ Final round។ ទឹកទី5ទឹកដៃព្រាត់សុំសម្លេងឲ្យបានក្លាស់ក្លាស់ទស្សនាការប្រកួតទាំងអស់គ្នានៅលើសង្វៀន Cambodia Fighter បាទរវាងមហាម៉ាត់តតមួយសន្ធាក់ពីបាទសរុំបាទមហាម៉ាត់និងសរុំថ្ងៃនេះបាទការប្រកួតដ៏អស្ចារ្យនៅលើសង្វៀន Cambodia Fighter អត់អីទេដល់ចូលពីមហាម៉ាត់ហើយទាត់គល់ផ្លូវមួយសិនហោហោជួយស្ដាំកន្លែងនេះអត់អីទេកែងពីសរុំអូហូយចាក់ជង្គង់មួយទៀតជង្គង់បន្តទៀតជង្គង់បន្តទៀតអត់អីទេកន្លែងនេះបាទលោកគ្រូយ៉ាងណាក៏បាទបន្តកម្ពុជាបន្តជួយស្ដាំកន្លែងនេះបាទអចាក់ជង្គង់មួយទៀតចាក់ជង្គង់តាមតាមហើយក៏កាច់កាច់កន្លែងចាក់ជង្គង់បន្តកាច់បដួលអត់ទេចាក់ជង្គង់តាមកន្លែងនេះលោកគ្រូឡុងសេលីនបំបែកពេលវេលារបស់យើងនៅតែបន្តការប្រកួតបន្ថែមសម្រាប់ទឹកទី5ដើម្បីស្វែងរកបន្ទុកទទួលយកជ័យជំនះសម្រាប់ការប្រកួតក្នុងវាត្រីនេះអូអូអូអត់អីទេបាទសរុំតយមកម៉ាត់ចូលមកម៉ាត់ថយសរុំចូលម្ដងម្នាក់បាទម្ដងម្នាក់អូយ៉ាងណាចេះសរុំបាទមកម៉ាត់មកម៉ាត់កលឹងឆ្វេងរបស់សរុំទាត់ឆ្វេងរបស់មកម៉ាត់អូយទាត់ទេមួយទៀតរបស់បាទទៅបន្តទៀតកន្លែងនេះមួយមួយសិនអត់ទេមហាម៉ាត់មហាម៉ាត់បោះជង្គង់ពីសរុំជង្គង់របស់មហាម៉ាត់ជង្គង់របស់មហាម៉ាត់ខ្ទាស់ពីសរុំខ្ទាស់សិនកែងពីកាយ៉ាយ៉ាកន្លែងនេះខំណាពីខាងក្រោយកុំបាទកុំឲ្យសក់ព្រោះថាកន្លែងនេះបើសិនជាបាទចូលធាក់មួយសិនពីមហាម៉ាត់បាទមហាម៉ាត់នៅតែរក្សាជំហរនៃការដើរចូលរបស់ខ្លួនបាទជួយទាត់គល់ផ្លូវរបស់សរុំបាទសរុំនៅតែបាទថយមហាម៉ាត់នៅតែចូលធាក់មួយសិនអត់អីទេអត់អីទេបាទមិនដឹងជាយ៉ាងណាយ៉ាងណីទេសម្រាប់ការប្រកួតនេះបាទបាទលោកឆ្វេងរបស់សរុំចាក់ជង្គង់របស់មហាម៉ាត់ជង្គង់របស់បាទអាយ៉ាយ៉ាយ៉ាកន្លែងនេះលោកគ្រូឡុងសេលីនលឿនមែនទែនអរគុណណាស់លោកគ្រូដែលបានបាទចាប់បាទព្រោះថាបច្ចុប្បន្នក្តីពេលវេលារបស់យើងនៅសល់1នាទីទៀតបាទនៅក្នុងទឹកទីបាទនៅក្នុងទឹកទីបាទ5នេះបាទជ្រើសដឹងថាអ្នកណានឹងទទួលបានជ័យជំនះមហាម៉ាត់កំពុងតែដេញបុកសរុំបាទកំពុងតែដើរចូលវិញឆ្វេងរបស់សរុំកាច់ទឹកកន្លែងនេះផ្ដួលតែម្ដងអូយអូយបាទឆ្វេងម្ដងទៀតអូអូកាច់កាច់គ្នាទៅកន្លែងនេះចាត់កងរបស់សរុំអូកាច់ទៅកន្លែងនេះកាច់ព្រួលអត់ទេអត់ដួលទេបាទបើតែកន្លែងនេះលោកគ្រូឡុងសេលីនលឿនមែនទែនទាត់ឆ្វេងលុកស្ដាំរបស់បាទម៉ាម៉ាត់វិញបាទលុកទាត់គល់ផ្លូវរបស់សរុំអោបជាប់រុះចាត់ជង្គង់របស់សរុំជង្គង់របស់សរុំបាទអាយ៉ោជង្គង់របស់សរុំទៀតកាច់កាច់កាច់ខ្ទាស់ខ្ទាស់ខ្ទាស់កន្លែងនេះខ្ទាស់កន្លែងនេះបាទពេលវេលារបស់យើងគឺចិត្តហើយចិត្តចាប់ហើយចង់ទឹកហើយធាក់មួយទៅពេញក្តារវាត្រាអូយពេញពេញឡណាអូអូលុកឆ្វេងមួយទៀតលុកឆ្វេងហើយក៏បាទបន្តកម្មគូបន្តដើរចូលពីម៉ាម៉ាត់ហើយបាត់ធាក់មិញមិញនេះបាត់ចូលពេញល្អអូយលបុកចាប់ល្មមកូនក៏គៀវគៀវឬក្រមអូយល្អណាស់ក្លាកទាំងពីរទស្សនារូបភាពជាយឺតទាត់ស្ដាំកន្លែងនេះធាក់មួយពីសរុំបាទដល់ចូលបន្តទៀតដល់ចូលហើយក៏កែងរូរបស់សរុំអូអូបាទដល់ចូលកន្លែងនេះតម្រិចថ្វាយផ្ការអធិស្ឋានបរវងប្រច័នទាត់ឆ្វេងកន្លែងនេះបាទដល់ចូលបន្តដល់ចូលបន្តទៀតលោកទៅកន្លែងនេះទាត់គល់ផ្លូវខាងក្រៅមួយទៀតពីសរុំបាទអូក៏ទាត់ឆ្វេងចូលបាំងលោកស្ដាំពីមហាម៉ាត់បាទថយមកទៀតសរុំដើរចូលកន្លែងនេះធាក់កន្លែងនេះពេញបាទច្រត់អីស្អីពេញកណ្ដាលពាត្រាល្អណាស់ល្អណាស់មិញមិញនេះអូយ នឹងស្ដាប់លទ្ធផលនៃការប្រកួតក៏សូមសម្លេងហោខ្លាំងខ្លាំងសាជាថ្មីទាំងអស់គ្នា ការប្រកួត5ទឹកពេញលើសង្វៀន Cambodia Fighter អបអរសាទរទៅកាន់កីឡាករបង្គោលក្រម។